កក់ត្រឹម399ដុល្លារប្រិយមិត្តទាំងអស់គ្នានឹងក្លាយទៅជាម្ចាស់នៃរថយន្ត Peugeot 3008ចំនួនថ្មីដែលនឹងមកដល់ក្នុងពេលឆាប់ៗនេះហើយនៅពេលដែលរថយន្តមកដល់ហើយយើងពេញចិត្តជាមួយរថយន្តយើងក៏អាចមានសិទ្ធិក្នុងការដកជាមួយនឹងប្រាក់កក់នោះវិញផងដែរពិសេសប្រិយមិត្តទាំងអស់គ្នាក្នុងនោះក្រុមហ៊ុន Peugeot Cambodia បានធ្វើការប្រារព្ធជាមួយនឹងកម្មវិធីខួបលើកទី215ឆ្នាំរបស់ Peugeot ដែលប្រព្រឹត្តឡើងនៅថ្ងៃទី27 28និង29ខែកញ្ញាខាងមុខនេះនៅឯផ្សារទំនើប Aeon Mall ភ្នំពេញតែគ្រាន់តែថ្ងៃដែលនៃកម្មវិធីធំគឺថ្ងៃទី27ហ្នឹងតែម្ដងដែលមានជាមួយនឹងការចូលរួមជាមួយនឹង KOL ដូចជា content creator ខាង reviewer ក៏ដូចជាមានជាមួយនឹងការប្រគំតន្ត្រីរបស់អ្នកនាងពេជ្រសូលីកាផងដែរសម្រាប់អត្ថប្រយោជន៍នៃការចូលរួមប្រិយមិត្តទាំងអស់គ្នាអាចធ្វើការអញ្ជើញទៅទស្សនាជាមួយនឹងរថយន្តថ្មីថ្មីរបស់ក្រុមហ៊ុន Peugeot ហើយក៏ដូចជាអាចធ្វើការតេស្តក្នុងការបើកបរសាកល្បងបានផងដែរអ្វីដែលសំខាន់ទៅនោះនៅពេលដែលប្រិយមិត្តទាំងអស់គ្នាតេស្តបើកបរសាកល្បងជាមួយរថយន្តណាមួយរបស់ក្រុមហ៊ុន Peugeot ប្រិយមិត្តទាំងអស់គ្នានឹងមានឱកាសក្នុងការទទួលបានជាមួយរង្វាន់ធំខ្លាំងមែនទែនតែម្ដងគឺរង្វាន់ iPhone 17 Pro Max មួយគ្រឿងប្រិយមិត្តទាំងអស់គ្នាហើយនឹងមានយេសកាដូក៏ដូចជារង្វាន់ផ្សេងៗទៀតជាច្រើនផងដែរចឹងកុំភ្លេចរួសរាន់ឡើងក្នុងការចូលរួមជាមួយនឹងកម្មវិធីដែលប្រព្រឹត្តទៅនៅថ្ងៃទី27ខែកញ្ញាឆ្នាំ2026នេះតទៅនៅឯផ្សារទំនើប Aeon Mall ភ្នំពេញចឹងពួកខ្ញុំបាទសាម៉ាត់អរគុណអ្នកទាំងអស់គ្នាជួបគ្នានៅថ្ងៃស្អែកទាំងអស់គ្នា។